កំឡោះនេះអែមបងប្អូនបាទថ្មីនេះដាក់មកកូនមិនចេះតិចចឹងមានន័យថាសមត្ថភាពសាហាវបាត់ពិសោធន៍អត់ដែលមានទេប៉ុន្តែដាក់លើកដំបូងមកកូនរាប់រយគ្រាប់ដែរលើកទី1បងប្អូនណែប្រកាត់បានថៃសល់កូនច្រើននេះកូននេះ2ថ្ងៃញាស់មិនសមមិញថ្ងៃនេះថ្ងៃទៀត2ថ្ងៃឃើញថាច្រើនគាត់បើបងប្អូនខ្ញុំមើលអមចិត្តតិចនេះច្រើនគាត់បើនេះនៅក្រុមស្លឹកពីច្រើននៅក្រុមស្លឹកនេះមើលប៉ាគេប៉ាគេប្លូឡាស៊ីកាត់មួយនឹងកតុយតាយកតុយឆែកកតុយឆែកចាំមើលកូនចេញមកមិនខ្មិចចាំមើលគណៈដែលមេគឺ yellow galaxy ហើយគេកំពុងមើលថែកូនគេបងប្អូន